បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះ PNA បងប្អូនណាបាទមានរបស់លេងថ្មីបាទហ្នឹងហើយ PNA និយាយមិនទាន់យល់ច្បាស់បងណាហ្នឹងហើយហើយអានេះជាប្រភេទពួកដុំ Bluetooth បាទដុំ Bluetooth Wi-Fi បាទស្រូបបានចម្ងាយឆ្ងាយបាទជាប្រភេទពួកញោមបងណាបាទមិនមែនជួទេបាទសុទ្ធតែអីវ៉ាន់ដែលបងប្អូនយកទៅប្រើហើយធានាគុណភាពបងប្អូនណាបាទនេះគុណភាពបាទកន្លែង PNS គឺមិត្តសម្រាំងអីវ៉ាន់ស្តង់ដាបាទច្រើនបាទយកមកចែកជូនបងប្អូនយើងប្រើបាទបងប្អូនគាត់អាចមើលលេខមើលបានគាត់ណាបាទមើលលេខទៅបាទហើយពេញចិត្តចាំតាក់ទងមកបាទហើយចង់ដឹងតម្លៃក៏ឆាតសួរបានបងប្អូនណាបាទហើយនិយាយទៅគឺអីវ៉ាន់ពួកនេះគឺគាត់ស្តង់ដាបងប្អូនណាខ្ញុំដៃមួយជាបងប្អូនហើយបាទឥឡូវខ្ញុំបើកភ្លើងបងប្អូនមើលនេះបាទគឺអេមប៉ុណ្ណាបាទអានេះយើងប្រើជាប្រភេទពួក RX ឬក៏ CX បាទយើងអាចជ្រើសរើសបានបាទអានេះរុន microphone បាទអានេះប្រហែល mic ប្រហែលជារុន mic ហើយបងប្អូនណាបាទអានេះគឺ RX នេះយើងបដូរវាបានបាទអានេះគឺ volume បិទបើក volume បន្ថែមបាស volume បន្ថែមសំឡេងបាទខាងក្រោយវាគឺរូបរាងប៉ុណ្ណឹងបងណាសស្អាតតែម្ដងបងប្អូនណាបាទហើយក៏មាន3 4ស៊េរី5ស៊េរីបងប្អូនណាបាទបងប្អូនចាំបានស៊េរីណាក៏យករូបមកបាទហ្នឹងហើយផ្ញើមកខ្ញុំបាទខ្ញុំប្រាប់បងប្អូនបាទអីវ៉ាន់មានមិនច្រើនណាបាទមានតែ5 6ឈុត6ឈុតទេបងណាបាទហ្នឹងហើយហើយក៏អានេះមាន mixer ស៊េរីថ្មីមកបងណាបាទខ្ញុំធ្វើ review mixer ស៊េរីថ្មីបាទហើយអាចប្រើជាមួយកុំព្យូទ័របានបាទជាប្រៀបនឹង digital អញ្ចឹងបាទចង់ដូច digital ហើយមានសាប់គ្រប់ហើយមានអុក14បងណាមានអុកដល់4បាទមិនធម្មតាទេបាទអុក4ហើយមានគ្រប់ហ្នឹងមានដល់4ដែរបាទនេះគ្រប់1គ្រប់2គ្រប់3គ្រប់4បាទចង់និយាយថាគ្រប់វាគេហៅគ្រប់រួមបងណាបាទគ្រប់រួមបាទគ្រប់1 2គ្រប់3 4បាទអានេះ master វា stereo នេះ effect វាអានេះ USB អានេះ channel បូកបាទសម្រាប់ចាក់16 channel បាទហើយឌុយ Neutrik បងប្អូនណាបាទឌុយ Neutrik បាទបាទ mic ស៊េរី analog បាទ16 channel ប៉ុន្តែ function វិញគឺអស់ទោះតែម្ដងបងប្អូនណាបាទមាន issue បាទហើយក៏និយាយទៅគឺ function វាគឺអេម្ដងបងប្អូនណាបាទនេះបងប្អូនមើលបាទខ្ញុំនឹងធ្វើ review បន្ទាប់ពីខ្ញុំធ្វើ review W2 ហើយបងប្អូនណាហើយក៏ក្នុងនេះគឺមាន echo បូកបងណាគឺល្អតែម្ដងបាទ echo នេះគឺយើងអាចជ្រើសរើសបាននេះបាទនេះអូអេតែម្ដងមាន reverb មាន delay មាន echo និយាយទៅគឺមកឆ្ងាញ់បាទមាន send echo មាន return បាទនេះយើងតដោយ return បាទនេះ return ប្រើប្រភេទពួកមួយជាមួយនឹងប្រភេទពួកនេះបាទ compressor បាទអីនេះបានបងប្អូនណាបាទនេះជា compressor DVX បាទហើយក៏ pre ចែកសាប់សង់ហើយនឹងក៏ pre crossover digital បាទហ្នឹងហើយបងប្អូនបើត្រូវការទៅមកបាទពីនេះមានបងប្អូនណា mixer 16 channel បាទ12 channel បាទហ្នឹងហើយហើយក៏ប្រភេទ digital ក៏មានដែរបាទ Yamaha ក៏មានដែរបងប្អូនណាហើយ Soundcraft 32ក៏មានដែរបងប្អូនណាអាចមើលផ្ទាល់បានហើយគ្រឿងរៀបអំភ្លីសបកអំភ្លីគឺមានទៅគឺមានច្រើនគួរសមបងប្អូនណាបាទ OK បាទកុំមកនាទីយូរបាទខ្ញុំបង្ហោះ TikTok អត់បានបាទអរគុណច្រើនបាទ។